បងប្អូនអ្នកគ្នាថ្ងៃនេះមានតំណែងល្អបាទថ្ងៃនេះបងជាងកាត់សក់ដ៏ល្បីនៅភួរនៅផ្សារក្បាលខ្មោចនៅស្រុកតាមកក់ បាទ ហ្នឹងហើយឥឡូវគាត់មកជួបខ្ញុំគាត់មានដំណឹងប្រាប់ខ្ញុំមួយបងប្អូនអ្នកគ្នាគាត់ចង់មកកាត់សក់ free ឲ្យបងប្អូនអ្នកគ្នានៅម្ដុំភូមិខ្ញុំនេះមកភូមិពាងកលាញឬមួយក៏ឆ្ងាយឆ្ងាយជាងហ្នឹងក៏អាចមកបានដែរគាត់កាត់សក់ free ចែកជូនបងប្អូនតែម្ដងបងប្អូនអ្នកគ្នាបាទហ្នឹងហើយចាំមើលគាត់មានកម្រងដាក់ថ្ងៃណាថ្ងៃណាយើងអត់ទាន់ច្បាស់ទេបងប្អូនអ្នកគ្នាគាត់អ្នកធ្វើវីដេអូដែរទេតែគាត់ page ថ្មីគាត់តែបានប្រហែលដូចជា 3K 3K ជាងបង 3K ជាងឯង អញ្ចឹងបងប្អូនអ្នកគ្នាចាំជួយ follow page របស់គាត់ដែលកំពុងតែមើលនេះដោយសារវីដេអូហ្នឹងពីរទូរស័ព្ទពីរអញ្ចឹងគាត់ផុសក្នុង page គាត់ផងគាត់ផុសខ្ញុំក្នុងខ្ញុំផុសក្នុង page ខ្ញុំផង ហ្នឹងហើយបាទ ឥឡូវបងឯងនេះណាច្បាស់ណាតាមមក ច្បាស់ ច្បាស់ 100% ប្រយ មកកាត់ ឥឡូវឯង មកកាត់តែបាញ់ផ្ទា កាត់ ល់ ផ្ទះខ្ញុំផ្ទាល់ហ្មងបងប្អូនអ្នកគ្នានៅឆ្ងាយឬនៅជិតអាចមកបានប៉ុន្តែតិចទៀតចាំយើងដាក់ថ្ងៃ បើដាក់ថ្ងៃមក ដាក់ថ្ងៃមកហ្មងបាទអញ្ចឹងបងប្អូនគ្នាកុំភ្លេចណាថ្ងៃដែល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 តិចទៀតគាត់នឹងកំណត់ថ្ងៃថាថ្ងៃណាហើយតែឥឡូវមិនច្បាស់ទេ តែអត់យូរទេបង អត់យូរទេឆាប់ឆាប់ហ្នឹងហ្មងបាទហ្នឹងហើយដោយសារឥឡូវខ្ញុំនៅផ្ទះតែតិចទៀតខ្ញុំទៅពេញលែងបានជួបគ្នាបណ្ដោយ បាទ បាទបាទបាទអញ្ចឹងបងប្អូនអ្នកនេះកុំភ្លេចណាជួយ follow page គាត់មួយផងបាទហើយគាត់នឹងរបៀបថាគាត់យកអីវ៉ាន់យកអីមកកាត់នៅហ្នឹងហ្មងដាប់ដាមកកាត់នៅហ្នឹងហ្មងបងប្អូនអ្នកគ្នាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនអ្នកគ្នាបាទចាំជួបគ្នាបងប្អូនដែលចង់មកកាត់សក់បាទជម្រាបលា bye bye អេឈប់ឈប់មកឯងឈ្មោះអីគេជាងអីគេ ឈ្មោះជាងហៃ ជាងហៃ ជាងហៃកាត់សក់ ជាងហៃខ្សែចិនទៀតនេះ អរគុណបងប្អូនគ្នាជម្រាបលា bye bye.